បាទសូមគោរពនឹងជំរាបសួរដល់ពុកម៉ែបងប្អូនជនរួមជាតិទាំងអស់បាទដែលកំពុងតែអង្គុយនៅមុខកញ្ចក់ទូរទស្សន៍អាស៊ីអាគ្នេយ៍បាទក៏ដូចជាពុកម៉ែបងប្អូនដែលកំពុងតែតាមដានស្ដាប់តាមរលកវិទ្យុអាស៊ីអាគ្នេយ៍ FM 106 MHz ទាំងអស់បាទជាទីគោរពនឹងជាទីរាប់អានបាទនេះគឺជាការជួបគ្នានៅក្នុងដំណែងគូអន្តរជាតិបាទទី1ដែលជាគូទី2នៅក្នុងការប្រកួតបាទនេះរសៀលថ្ងៃសៅរ៍បាទទី6ខែមករាឆ្នាំ2017សូមទោសបាទ18បាទហើយឱកាសបុណ្យខួបអនុស្សាវរីយ៍បាទលើកទី39ខែជ័យជំនះ7មករាយើងបាទចិត្តឈានចូលមកដល់ហើយបាទថ្ងៃស្អែកនេះបាទគឺជាថ្ងៃ7មករាបាទគឺជាថ្ងៃកំណើតទី2របស់បងប្អូនពុកម៉ែមីមីងទាំងអស់គ្នាបាទដែលបាទឆ្លងកាត់នៅគេហៅថារបបបល័យគុជសាសប៉ុលពតបាទអញ្ចឹងរំលឹកខួបដែលយើងរំដោះបានបាទចេញពីរបបបល័យគុជសាសប៉ុលពតនៅក្នុងឆ្នាំ1979បាទយើងឃើញហើយបាទប្រវត្តិនៃការតស៊ូរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជារួមជាមួយនឹងបាទមេបជាការកងទ័ពបាទជាច្រើនរូបទៀតដែលបានរួបរួមរំដោះបាទប្រទេសជាតិរបស់យើងបានរួចផុតពីរបបបល័យគុជសាស3ឆ្នាំ8ខែ20ថ្ងៃបាទហើយបានរស់រានមានជីវិតបាទប្រកបដោយភាពសុខសบายរហូតមកដល់បច្ចុប្បន្នបាទនេះគឺក្រោមការដឹកនាំរបស់បាទសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបាទក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាបាទអញ្ចឹងយើងរួមគ្នាបាទដើម្បីបាទកសាងនិងថែរក្សានៅសុខសន្តិភាពបាទហើយនឹងជំរុញបាទការរស់នៅបាទឲ្យរឹតតែមានបាទភាពសុខសាន្តហើយនឹងសុខសบายរុងរឿងបាទបន្តទៀតបាទឥឡូវនេះយើងឃើញថាការថ្វាយបង្គំគ្រូរបស់កីឡាករទាំងពីរនឹងក៏បានបញ្ចប់ទៅហើយហើយបាទឃើញថាមករយៈនេះបានតាមដានទស្សនានុភាពយន្តឯកសារបាទប្រវត្តិនៃការតស៊ូរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រមុខនៃរាជរដ្ឋាភិបាលកម្ពុជាបាទខ្ញុំបាទនេះបាទក៏គេហៅថាអួលដើមកបាទឃើញថាប្រវត្តិនៃការតស៊ូមិនធម្មតាទេបាទរំដោះជាតិមកដល់បច្ចុប្បន្ននេះបាទអញ្ចឹងយើងនាំគ្នារក្សាសុខសន្តិភាពបាទឲ្យនៅគង់វង្សដូចសព្វថ្ងៃបាទបំពេញសភាពការដើម្បីបាទធ្វើឲ្យប្រទេសជាតិមានភាពចលាចលបាទឥឡូវនេះយើងបងវ៉ែមកទស្សនាការប្រកួតកីឡាប្រដាល់វិញម្ដងបាទសម្រាប់បងប្អូនបានជ្រាបហើយនៅប្រវត្តិនៃការតស៊ូរដ្ឋបាលកម្ពុជានៅក្នុងរយៈពេលកន្លងមកទឹកទី1នៃការជួបគ្នានៅក្នុងដំណែងគូអន្តរជាតិបាទគាត់កងស្មងនេះម្ដងបាទបង្គោលក្រហមកីឡាករនៃព្រះរាជាណាចក្រកម្ពុជាបង្គោលខៀវកីឡាករថៃបាទចំនួននៅក្នុងប្រភេទទម្ងន់ស្រាលនេះ51គីឡូក្រាមបាទកីឡាករគេហៅថាមានអិតចិត្តធំដូចគ្នាជាបាប្រវត្តិក្នុងការប្រកួតកន្លងមកនេះបាទឃើញថាច្រើនលើកណាស់មកជួបជាមួយនឹងកីឡាករកម្ពុជាយើងធ្លាប់ជួបតាំងពីអែមសុធីបាទអូយ៉ាងម៉េចទៅហើយទេបាទមិញក៏លេខភ្នែកមកមើលបាទប្រវត្តិនៃការជួបរបស់កីឡាករគូបាទបន្តិចខ្លានាងឯនោះសន្លប់ឈឹងទៅលើបាទផ្ទៃសង្វៀនទៅហើយបាទឥឡូវនេះបាទមករាសុំបន្តិចមករូបភាពបាទ slow បាទរូបភាពយឺតដើម្បីបែកបាត់ទៅហើយបាទកដាលថ្ងាស់បាទឃើញថាបែកបាទយើងមើលមួយជើងអូលោកព្រះហើយកាប់ចានបាទចូលគុំតិចកចឹងកនេះមកកប្លេហើយតងួនជើងអ្មាញ់មិញនេះມັນស្រាលប្រហែលទេបាទនៅកំឡុងពេញល្អណាណាមកជើងនេះសុកចិត្តផ្ដួលខ្លួនបាទខ្លួនឯងទៅទៀតបាទមិនធម្មតាគីវបាហើយប្រវត្តិរបស់គីវបាគាត់ថាជួបអែមសាធី2លើកបាទឈ្នះមួយលើកហើយចាញ់ត្រឡប់មួយលើកនៅក្នុងទឹកទី2ហើយក៏ធ្លាប់ជួបអង្គសម្អាតដោយយកឈ្នះអង្គសម្អាតឈ្នះមនបរមស្មើមនរថាបាទហើយក៏ជួបហឹមសរៃអនុពីលើកដែរឈ្នះមួយស្មើមួយហើយនឹងធ្លាប់ចាញ់វ៉ាន់វឿនបាទយើងមើលមកជើងនេះបាទមិនធម្មតាមិនគួរឲ្យជឿបាទមកជើងធ្លាត់
มาเอาคำคลาเนียงมาบัดบองออกกะมาในขนมกาประกวดดาวตักตีมวยตามน้องแต่ปราบไปเรียกใครบังพดมาบังกูคิวบังกูคิวกี่มาฉันเนี่ยบังกูกหอมบาดสำลับในขนมตักตีมวยอ่าอย่าเคยแต่เลื่อนมาแต่